នេះ strawberry នៅជប៉ុនចាដាំថ្ងៃមុនហ្នឹងបានផ្លែបេះញ៉ាំហើយបងប្អូនបេះភ្លាមលាងផ្លែតចាញ៉ាំផ្លឹបតែម្ដងស្វាមីនាងខ្ញុំគាត់ភ្លក់បរិហារជូនចារសជាតិគឺបែបជូរអែមហើយយើងប្រើតែជីម្សៅសាច់ត្រីតែមួយមុខតែប៉ុណ្ណោះចាផ្លែបានច្រើនគួសមវីដេអូនេះគឺភាគ2ចាភាគ1អត់ទាន់ចេញទេចេញភាគ2មុនដោយសារតែអត់បានកាត់ភាគ1បងប្អូនចាំទស្សនាភាគបន្តចាជំរាបសួរបងប្អូនទាំងអស់គ្នាជួបជាមួយនឹងខ្ញុំលក្ខណៈនៅប្រទេសជប៉ុនទៀតហើយចានេះគឺជាផ្លែ strawberry ពិតពិតចាអត់មានទិញមកពីផ្សារអីទេកាលផ្លែ fig នោះគឺទិញយកមកផ្គូជាមួយនឹងដើម fig ចាប៉ុន្តែ strawberry នេះគឺអត់មានទិញទេគឺវាចេញផ្លែហើយទុំអីចាដោយសារតែអាកាសធាតុក្តៅខ្លាំងចាអញ្ចឹងហើយក៏វាឆាប់ទុំតែមិនក្តៅដូចនៅខាងស្រុកខ្មែរទេចាឥឡូវគឺចាប់ផ្ដើមមានថ្ងៃមានអី25អង្សាចាដោយសារតែយើងទើបតែរួចផុតពីខែត្រជាក់ខ្លាំងដល់ពេលមានថ្ងៃ25អង្សាអីដឹងថាក្តៅដែរបងប្អូនឃើញផ្លែ strawberry ទុំអញ្ចឹងអត់បងអងយូរទេចាមកប្រាប់ស្វាមីនាងខ្ញុំនាំគ្នាទៅបេះផ្លែហ្មងចាទៅដល់គឺយើងបេះបានផ្លែទុំជាងគេចាចង់ទុំជ្រុលហើយយើងគ្របសំណាញ់ពណ៌បៃតងចាការពារកុំឲ្យសัตว์បាក់សាបាក់សៃចឹកចាពួកអីខ្លាចញ៉ាំអត់ទាន់ចាបចាមានតាំងពីក្អែកសម្អោចអីក៏មកដែរបងប្អូនរសជាតិគេហ្នឹងគឺថាជូរអែមឆ្ងាញ់នេះថ្ងៃមុនបងប្អូនឃើញនាងខ្ញុំដកកូន strawberry យកមកដាំនៅម្ជួរហ្នឹងឥឡូវបានផ្លែបាត់ហើយបេះនេះគឺបេះលើកទី2ចាលើកទី1បានផ្លែដែរប៉ុន្តែវារៀងតូចជាងហ្នឹងឥឡូវវាចាប់ផ្ដើមធំជាងមុនបន្តិចហើយដាំនេះគឺរយតែអង្កាមចាអត់មានបានដាក់ទ្រាប់អីច្រើនទេហើយក៏អត់មានបានលើកថ្នាលឲ្យខ្ពស់ដែរបងប្អូនឆ្នាំមុនគឺយើងលើកថ្នាលឲ្យខ្ពស់ជាងហ្នឹងហើយលើកនេះអត់បានទ្រាប់ថង់កៅស៊ូផ្លាស្ទិកអីទៀតចាគឺថាផ្លែចេញមកខ្លះទៅក៏ប៉ះដីប៉ះអីវាខូចណាប៉ុន្តែផ្លែណាដែលនៅបើទឹកលើលើអត់អីទេម្ចាស់ strawberry រវល់ទៅដើរលេងតាមខេត្តបងប្អូនហើយមកដល់ឃើញចេញក្តឹបចេញអីផ្លែឡើងធំទុំក្រហមពេញនឹងអញ្ចឹងហើយត្រូវតែបេះហើយចានេះមានសម្អោចមានអីខំខ្លះទៅខ្ញុំអត់ទាន់សម្អោចទៀតហើយនឹងខ្ញុំមានអង្កាមតែបន្តិចទេបងប្អូនចាកន្លះថងណានៅសល់តាំងពីឆ្នាំមុនយកមករោយកន្លែងហ្នឹងកុំឲ្យភ្លៀងមកវាខ្ទាតដីប្រឡាក់ផ្លែ strawberry យើងនេះលើកនេះបេះមែនតែនចាអត់មានទិញមកពីផ្សារទេណាបងប្អូនប្រអប់ផ្លាស្ទិកនេះគឺយើងទិញផ្លែ fig ចាយកមកញ៉ាំហើយយើងនៅសល់ចាញ៉ាំផ្លែ fig ហើយយើងនាំគ្នាមកដើរមើលផ្កាមើលសួនបន្លែក្រៅផ្ទះបេះ strawberry នឹងតែម្ដង strawberry របស់យើងនឹងគឺដាំប្រហែលពូជដែរបងប្អូនចាឥឡូវនឹងអត់ដឹងថាពូជមួយណានៅកន្លែងណាទេដោយសារតែយើងជីកកូនវាមកដាំចាកូនវាបោះដៃច្រើនកាលពីខែត្រជាក់ធ្លាក់តកហើយវាចាប់ដើមលូតលាស់ល្អចាចេញផ្កាចេញអីនៅក្នុងរដូវផ្ការីកតែម្ដងនិយាយទៅខែ strawberry នៅប្រទេសជប៉ុនណាគឺខែ4នឹងឯងចានេះគឺធម្មជាតិបើសិនជាយើងទៅញ៉ាំនៅកន្លែងរួមគេដាំចាខែ1ដល់ខែ4គឺសបូរញ៉ាំចាគេដាំលក់ឲ្យបានមុនរដូវផ្លែ strawberry ធម្មជាតិចេញមកបងប្អូនបើសិនជាមិនធ្វើអញ្ចឹងទេគឺចាលក់អត់បានថ្លៃទេចាណាមួយគឺយើងអាចទៅញ៉ាំផ្ទាល់នៅចំការរបស់គេប៉ុន្តែថ្ងៃនេះគឺមកបេះនៅសួនបន្លែក្រោយផ្ទះខ្លួនឯងតែម្ដងអស់លុយទិញពូជតែម្ដងទេចាទិញកូនគេយកមកដាំណាហើយវាបោះដៃបោះអីទៅចាបងប្អូនដែលចង់ដាំ strawberry ចេញពីដើមអញ្ចឹងគឺដាំដៃរបស់វាដែលបោះមកចាដូចប្រទីលបោះដៃអញ្ចឹងយើងអត់ដាំដើមដែលចាស់នឹងទេចាបងប្អូនចំណាំអញ្ចឹងចាដើមចាស់ទោះបីជាយើងដាំក៏វាអត់មានចេញផ្លែចេញផ្កាអីមកច្រើនដូចដើមថ្មីដែរប៉ុន្តែដើមថ្មីដាក់មកគឺចេញផ្លែច្រើនចេញផ្កាច្រើនអញ្ចឹងតែម្ដង
ដោយសារតែយើងដាំកំសាន្តចាឲ្យវាដុះតាមធម្មជាតិឃើញដុះមកកូនច្រើនបោះដៃបោះអីចឹងទៅចេះសស្ដាយណាបងប្អូនអត់ហ៊ានបោះចោលចាអញ្ចឹងប្រមូលយកមកដាំមកជួទៀតចាអញ្ចឹងក៏បានផ្លែប៉ុណ្្នឹងអត់បានថែទាំអីស្រួលបួលទេចាគឺដាក់តែជីម្សៅសាច់ត្រីដបងតន្តិចនឹងហើយចាដើមរបស់វាលូតលាស់ធំល្អចេញមកផ្លែអញ្ចឹងនេះយើងគ្របសំណាញ់ណាបងប្អូនឃើញទេសំណាញ់ពណ៌បៃតងបៃតងនឹងគឺការពារសត្វក្អែចាការពារបាក់សៃអីផ្សេងផ្សេងមកចឹកស៊ីចាការពេលវាចេញផ្លែមកដបងដបងគឺឃើញចាបឃើញអីមកចឹកចាកឆោតកឆោតអស់មកដុំអញ្ចឹងបេះអត់តន់ចាបដែរហើយយើងមើលកាលណាវាចេញផ្លែមករៀងច្រើនស្រុះគ្នាគឺរដូវកាលវាហើយអញ្ចឹងយកសំណាញ់យកអីយកមកគ្របទុកមកចាអញ្ចឹងបានញ៉ាំចានេះស្វាមីនេះខ្ញុំក៏ថាចង់ភ្លក់នៅកន្លែងហ្នឹងហ្មងទៅយកទឹកយកអីមកលាងចារត់ទៅយកកតោទឹកយកមកចាដាក់ត្រាំលាងអីអញ្ចឹងណាចាតាមពិតគួរតែលាងឲ្យបានច្រើនជាងហ្នឹងចាឥឡូវទ្រាំបានទេភ្លក់មុនគេឲ្យបងប្អូនហើយផ្លែ strawberry នេះគឺជូរអែមឆ្ងាញ់ចាផ្លែខ្លះទៅក៏ផ្អែមហើយសាច់គេឡើងក៏ហុំអញ្ចឹងណាចាសាច់គេផ្សេងផ្សេងទៅតាមពូជមួយមួយដែរហើយយើងអត់ទាន់បានដាក់ជីដើម្បីឲ្យផ្លែ strawberry នឹងផ្អែមសោះបងប្អូនរវល់ដើរលេងពេកអត់មានពេលមកដាក់ឥឡូវ strawberry ផ្លែអស់មួយសារទៀតចាបេះបានលើកទី2ហើយហើយ strawberry នេះនៅចេញផ្កាចេញអីបន្តទៀតណាបងប្អូនចាំមើលឆ្លៀតពេលដាក់ជីបន្ថែមនេះស្វាមីនឹងខ្ញុំក៏ថាភ្លក់ទៅឆ្ងាញ់ទៅឆ្ងាញ់ទៅចាជាប់ចិត្តអញ្ចឹងហើយញ៉ាំថែមរហូតចាសបាយដែរយើងដាំនៅក្រោយផ្ទះខ្លួនឯងចង់បេះពេលណាបានពេលហ្នឹងឲ្យទៅវាចេញផ្លែមក strawberry នេះបើសិនជាយើងបេះអត់តាន់គឺទុំខូចអស់ចាវាប្រែពណ៌ទៅជាផ្កាឈូកគឺចាប់ផ្ដើមជូរអែមហើយអញ្ចឹងតែប្រែពណ៌ទៅជាក្រហមពាក់កដាលយើងត្រៀមទៅចាស់ស្អែកបេះទៅអត់ខុសទេចាល្មមផ្អែមឆ្ងាញ់តែម្ដងផ្លែខ្លះបានធំធំអញ្ចឹងដែរចាហើយបងប្អូនឃើញប្រអប់ហ្នឹងមិនមែនយើងទិញយកមកពីផ្សារអីយកមកដាក់ឯណាបងប្អូនគឺបេះផ្លែមែនទែនហើយដើរបេះបេះហ្នឹងក៏កលេសទៅឃើញតពាំងបរាំងកុំឲ្យភ្លេចមកកាត់ឲ្យហើយទៅព្រោះអីតែចេញមកមួយមួយអញ្ចឹងយើងអត់ចាប់អារម្មណ៍ចាវាចាស់អស់អត់បានញ៉ាំទេហើយនេះស្វាមីនេះខ្ញុំក៏ភ្លក់ប្រហែងទៀតហើយចូលចិត្តភ្លក់ផ្លែឆៅហើយនេះមានភ្លៀងហើយចាអញ្ចឹងហើយវាស្អាតដែរចាអញ្ចឹងយើងក៏ញ៉ាំទៅចានិយាយទៅខែនេះគឺសម្បូរភ្លៀងភ្លៀងក្តៅភ្លៀងក្តៅចាអញ្ចឹងហើយដើមឈើថ្នាំអីលូតលាស់ចេញផ្កាចាដូចផ្កាកលាមនៅក្រៅផ្ទះនេះបងប្អូនឃើញផ្កាច្រើនអត់ក្តឹបផ្កាឡើងពេញនឹងតែម្ដងមួយចកោមមួយចកោមហ្នឹងមានផ្កាចាប្រហែលជា30ផ្កាអីហ៎ចាចកោមខ្លះមានលើសពី30ផ្កាហើយនេះឆ្លៀតមកញ៉ាំ strawberry បរិហាញជូនបងប្អូននៅក្រៅផ្ទះថែមទៀតចាបរិហាញផ្កាកលាបពួកឯងបងប្អូនគាត់ថាផ្កាកលាបនឹងប៉កែដាំម៉េះធ្វើម៉េចបានផ្កាច្រើនអញ្ចឹងចាតាមពិតគឺនេះខ្ញុំប្រើជីទឹកចាដែលនេះខ្ញុំបរិហាញជូនណានៅវីដេអូមុនដែរហើយយើងប្រើមួយឆ្នាំ2ដងទៅ4ដងក៏ដូចជា spray បាញ់ចាបាញ់ព្យាបាលការពារកុំឲ្យកាត់មេរោគពួកឯងកលាបគឺវាមានមេរោគរបស់វាចាតែបាញ់អត់តាន់ទេគឺវាខូចអស់អត់បានផ្កាអញ្ចឹងទេនេះបងប្អូនឃើញផ្កាក្តឹបមកច្រើនមែនទែនចាំមើលរីកគឺស្បាយភ្នែកមើលហ្មងឆ្នាំនេះគឺថាពេញចិត្តស្ដោកហើយបើសិនជាយើងបាញ់អត់តាន់កាលពីខែតិចនឹងទេចាគឺដូចឆ្នាំទៅអញ្ចឹងផ្កាវាមានដែរប៉ុន្តែអត់ច្រើនទេហើយវាខូចខ្លះអីខ្លះចាក៏ដូចជាចេញផ្កាកំពុំមកគឺទុនកកងក់ងក់ខូចអស់ហ្មងចាអញ្ចឹងយើងបាញ់បានមុនល្អមែនទែនសម្បីតែផ្កានៅខាងនេះក៏ចេញផ្កាមកច្រើនជាងឆ្នាំមុនចាហើយផ្កាកលាមនេះខ្ញុំនឹងគឺប្រែពណ៌ទៀតពិសេសមែនទែនមានលាយពណ៌គ្នាពីរពណ៌ចាចាំនេះខ្ញុំបង្ហាញលម្អិតនៅវីដេអូក្រោយទៀតអរគុណច្រើនសម្រាប់ការទស្សនាចាយើងជួបគ្នានៅវីដេអូក្រោយទៀតជម្រាបលាបាយបាយ